إن الحمد لله نحمده ونستعينه ونستغفره ونعوذ بالله من شرور أنفسنا ومن سيئات أعمالنا من يهده الله فلا مضل له ومن يضلل فلا هادي له وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدًا عبده ورسوله اللهم صل وسلم وبارك على نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد فيا عباد الله اتقوا الله حق تقاته ولا تموتن إلا وأنتم مسلمون أوصيكم ونفسي بتقوى الله عز وجل فقد فاز المتقون Bonda pomu Islam teng ah chiti srolang chou jeung prang praeng pratibat na awai da Allah Subhanahu wa taala bongkop pra ko doy chi awai dael mien na knong sunnah robas nabi jeung Muhammadun sallallahu alaihi wasallam pro ka na da jeung prang praeng thua ibadat keu phol bon ve ban mo leuk jeung hai prasan ba jeung thveh prahas nu keu chi ka khat bong muay da jeung man aich mien pel សម្រាប់សងមកវិញបានទៅទេជាឧទាហរណ៍នៅថ្ងៃយុម៉ាត់នេះមួយនេះមួយគឺជាពេលវេលាមួយដែលសាសនាអ៊ីស្លាមបានកំណត់ឲ្យមនុស្សប្រុសនៅមូលដ្ឋានដើម្បីចូលរួមសម្បះយ៉ាងយុម៉ាត់ដែលវាជាកតបកិច្ចមិនអាចមានអ្វីមួយមកជំនួសបានឡើយហើយប្រសិនបើថ្ងៃយុម៉ាត់ជាឧទាហរណ៍ថ្ងៃយុម៉ាត់នេះប្រសិនបើបុគ្គលណាម្នាក់គាត់រំលងថ្ងៃយុម៉ាត់នេះ គាត់នឹងមិនអាចជួបថ្ងៃយុម៉ាត់នេះវិញទេរហូតដល់សេចក្តីស្លាប់មកដល់ទាំងអស់នេះគឺជាចំណុចមួយដែលអ្នកមូស្លីមគ្រប់គ្រប់រូបគួរតែពិចារណាគិតគូរឲ្យបានច្បាស់លាស់ដើម្បីកុំឲ្យខុសឆ្គងព្រោះការណាខុសឆ្គងយើងមិនមានអ្វីមួយសម្រាប់យកមកជំនួសវិញបានឡើយបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់នៅលើទុនយ៉ានេះ ពុទ្ធមែនហើយតែសេចក្តីត្រូវការរបស់មនុស្សគឺលុយកាក់សេចក្តីត្រូវការរបស់មនុស្សគឺសម្ភារៈនិយមភាពកំតកើងឬក៏សម្លៀកបំពាក់ស្អាតបាទនេះគឺគ្រាន់តែជាការលម្អសម្រាប់លោកីយ៍តែប៉ុណ្ណោះក៏ប៉ុន្តែសម្រាប់អល់ឡោះស៊ុបហានវ៉តាឡាទ្រង់មិនឲ្យតម្លៃមនុស្សទៅលើសម្លៀកបំពាក់ឬក៏តួនាទីនោះទេតែអល់ឡោះជាម្ចាស់ឲ្យតម្លៃមនុស្ស ឬក៏ឲ្យបន្ទុកមនុស្សអាស្រ័យទៅលើទង្វើដែលគាត់អនុវត្តឬក៏ភាពស្មោះត្រង់នៅក្នុងចិត្តតែប៉ុណ្ណោះឯងត្រង់ចំណុចនេះហើយដែលមនុស្សអ្នកមានជំនឿក៏បីប្រុងប្រយ័ត្នក្នុងការកែលម្អជំនឿរបស់ខ្លួនពោលគឺត្រូវជម្រះសម្អាតចិត្តរបស់ខ្លួនជាប្រចាំមិនត្រូវធ្វេសប្រហែសទេប្រសិនបើយើងធ្វេសប្រហែសគឺយើងប្រកាសជាខាតបង់មិនខានឡើយរ៉ាស៊ូលុល្លោះ បានរំលឹកយើងទាំងអស់គ្នានៅក្នុងប្រសាសន៍របស់លោកមួយដែលទៀមទីឲ្យអ្នកមានជំនឿយកមកពិចារណាហើយវាជាមេរៀនមួយសំខាន់សម្រាប់យើងគ្រប់គ្នារ៉ាស៊ូលុល្លោះសល្លឡាហុអាឡៃហិវ៉ាសល្លាមបានមានប្រសាសន៍ថា Innallaha la yanzuru ila suwarikum wa amwalikum walakin yanzuru ila qulubikum wa a'malikum មានន័យថាប្រប្រកាសណាស់អល់ឡោះស៊ុបហានវ៉ាតាឡា ទ្រង់មិនមើលទៅលើរូបរាងកាយរបស់ពួកអ្នកទេមានន័យថាទោះបីជារូបរាងកាយរបស់អ្នកស្អាតឬមិនស្អាតតូចខ្ពស់ឬក៏រូបរាងយ៉ាងម៉េចក៏ដោយអល់ឡោះមិនឲ្យតម្លៃទៅលើរូបរាងកាយរបស់មនុស្សទេដូចគ្នាដែរអល់ឡោះជាម្ចាស់ក៏ទ្រង់មិនឲ្យតម្លៃទៅលើអមវ៉ាឡាគុមទ្រព្យសម្បត្តិរបស់ពួកអ្នកដែរទោះបីអ្នកនោះជាអ្នកមានឬក៏ ជាមហាសេដ្ឋីឬក៏ជាអ្នកដែលមានជីវភាពទុនខ្សោយក៏លះហាត់ឲ្យបន្ទុកទៅតាមនោះទេតែផ្ទុយទៅវិញអល់ឡោះជាម្ចាស់ទ្រង់បានឲ្យបន្ទុកឲ្យប៉ះឡើកំណត់ប៉ះឡើអាស្រ័យទៅលើទង្វើដែលយើងអនុវត្តមានន័យថាតើការដែលយើងប្រឹងប្រែងធ្វើនេះស្របទៅតាមអ្វីដែលអល់ឡោះចង់បានឬក៏នបីយើងមូហាម៉ាត់សល្លឡាហុអាឡៃហិវ៉ាសល្លាម លោកធ្វើឲ្យមើលឬក៏អត់
ថាតើទង្វើទាំងអស់នោះស្របតាមអ្វីដែលអល់ឡោះជាម្ចាស់បានប្រើយើងឬក៏អត់ប្រសិនបើមិនស្របទេចូលយើងប្រឹងប្រែងស្វែងយល់ធ្វើយ៉ាងម៉េចក៏ដោយឲ្យអ៊ីបាដាតដែលយើងប្រឹងប្រែងធ្វើនេះឲ្យស្របទៅតាមអ្វីដែលអល់ឡោះហ៊ូស៊ុបហានតាឡាបង្គាប់ប្រើប្រសិនបើមិនដូច្នោះទេការដែលយើងប្រឹងប្រែងធ្វើសម្រាប់យ៉ាងឬក៏បួសឬក៏ធ្វើអាម៉ាលអ៊ីបាដាតផ្សេងៗនោះនឹងមិនទទួលបានផលពីអល់ឡោះជាម្ចាស់ទ
ายโรคอิบาดัตนะได้เมียนพอตังอิบาดัตนะได้รอซูลุลลอฮิศ็อลลัลลอฮุอะลัยฮิวะซัลลัมบังกอปราบ่มันโดยฉะนั้นเด้อิบาดัตนูมันจัดตกที่อิบาดัตมวยดออัลลอฮ์ตตัวสกอลตามระยะเจียกะรายของตรงหลายตรงดังหายบานจิการเรียนสูตรផ្ដល់ដល់ចំណេះដឹងពីថ្នាក់ដឹកនាំពីទួនវាជាការងារសំខាន់ណាស់ដែលទាមទារឲ្យអ្នកមូស្លីមគ្រប់រូបចូលរួមសម្រាប់កម្មវិធីស្វែងយល់អំពីចំណេះដឹងរ៉ាស៊ូលឡោះក៏បានបន្តទៀតថាអល់ឡោះក៏មិនមើលទៅលើអ្វីក្រៅពីចិត្តគំនិតរបស់អ្នកដែរមានន័យថាតើចិត្តគំនិតរបស់យើងស្មោះត្រង់ទទួលស្គាល់អល់ឡោះពិតប្រាកដឬគ្រាន់តែជារូបភាពមួយលំអដែលមិនទទួលស្គាល់អល់ឡោះជាម្ចាស់ដ៏ពិតប្រាកដចឹងតកតងនឹងបញ្ហាចិត្តនេះគឺគ្មានអ្នកណាមួយអាចមើលចិត្តបុគ្គលម្នាក់បាននោះទេវាទាល់តែបុគ្គលម្នាក់ខ្លួនឯងជាអ្នកដែលប្រឹងប្រែងជំរះសម្អាតបុគ្គលក៏មិនអាចមើលចិត្តបុគ្គលខបានហើយបុគ្គលខក៏មិនអាចមើលចិត្តរបស់បុគ្គលខបានដែរគឺមានតែអល់ឡោះស៊ុបហាន់តាឡាតែមួយគត់ជាឧទាហរណ៍តើអ្នកដែលចូលសម្ភាសយ៉ាងជាមួយគ្នានឹងយើងចិត្តរបស់គាត់ស្មោះត្រង់នឹងអល់ឡោះឬក៏អត់តើអ្នកដែលបួសជាមួយនឹងយើងតើចិត្តរបស់គាត់ស្មោះត្រង់ជាមួយនឹងអល់ឡោះហ៊ូស៊ុបហានតាឡាឬក៏អត់ឬក៏ការធ្វើអ៊ីបាដាតផ្សេងៗក៏ដូចគ្នាដែរប្រសិនបើចិត្តមិនស្មោះត្រង់គឺអល់ឡោះជាម្ចាស់មិនទទួលយកអាម៉ាល់នោះទេឬក៏អ្នកខ្លះក៏ធ្វើអ៊ីបាដាតប៉ុន្តែចង់ឲ្យមនុស្សឮចង់ឲ្យមនុស្សឃើញចង់ឲ្យគេសរសើរចង់ឲ្យគេនឹកឈ្មោះនេះគឺមិនមែនជារូបភាពដែលជាការធ្វើអ៊ីបាដាតមួយត្រឹមត្រូវទេដូច្នេះចំណុចនេះប្រសិនបើយើងយកមកឆ្លោះបញ្ចាំងអំពីពុះមួយស្លាមរបស់យើងមួយចំនួនគឺគាត់ធ្វើគាត់ចេញរូបភាពនេះឯងប្រសិនបើគេមិនសរសើរមិនសម្រាប់យ៉ាងប្រសិនបើគេមិនសរសើរមិនបួសហើយប្រសិនបើគេមិនសរសើរក៏មិនធ្វើការស្វតកោះដែរដូច្នេះការស្វតកោះរបស់គាត់ការសម្រាប់យ៉ាងរបស់គាត់ការបួសរបស់គាត់វាភ្ជាប់មកជាមួយនឹងលក្ខខណ្ឌមួយទៀតគឺត្រូវតែសរសើរគាត់ដូច្នេះអ្វីទាំងអស់នេះគឺមិនត្រូវបានច្បាប់បង្កប់ឲ្យធ្វើដូច្នេះទេដូច្នេះទាមទារឲ្យពុះមួយអ៊ីស្លាមត្រូវតែរក្សាឬសម្អាតចិត្តគំនិតឲ្យបានបើមិនដូច្នេះអាម៉ាល់ដែលយើងខិតខំធ្វើនឹងមិនទទួលបានកុសលផលបុណ្យពីអល់ឡោះហ៊ូស៊ុបហានវតាឡាបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់ dunya នេះគ្រាន់តែជាកន្លែងមួយដែលយើងត្រូវឆ្លងកាត់រយៈពេលខ្លីបំផុតដែលវាមិនវែងទេគឺខ្លីណាស់អ្នកខ្លះមានអាយុ70ឆ្នាំអ្នកខ្លះ80ឆ្នាំអ្នកខ្លះលើសពីនេះប៉ុន្តែទោះបីជា100ឆ្នាំឬក៏200ឆ្នាំក៏ដោយបើគិតជាមួយនឹងថ្ងៃអាខិរ័តដែលជាពេលវេលាអមតៈគឺយើងមានពេលវេលាខ្លីណាស់សម្រាប់ជីវិតរស់នៅលើដុនយ៉ានេះបើប្រៀបធៀបជាមួយនឹងថ្ងៃអាខិរ័តហើយពេលវេលាដ៏ខ្លីនេះជាពេលវេលាមួយដែលមនុស្សត្រូវការឆ្លងកាត់ហើយសន្សំពិន្ទុសន្សំអាម៉ាល់ប្រសិនបើយើងមិនសន្សំទេគឺប្រកាសជាខាតបងមានវិបដិសេរីមិនអាចវិលមកជួបថ្ងៃនេះវិញបានទេឧទាហរណ៍ដល់ភូមិយើងនៅពេលបច្ចុប្បន្ននេះមានរាប់រយគ្រួសារប៉ុន្តែអ្នកដែលចូលរួមធ្វើអ៊ីបាដាតយើងអាចរាប់បាននេះដោយសារការធ្វេសប្រហែសរបស់បងប្អូនរបស់យើងមួយចំនួនដែលគាត់គិតថាឌុនយ៉ានេះវាធំមិនគិតថ្ងៃអាខិរ័តពិតមែនហើយថាឌុនយ៉ាយើងតម្រូវការការរស់នៅក៏ប៉ុន្តែយើងក៏តម្រូវការសម្រាប់ធ្វើអ៊ីបាដាតមួយនៅថ្ងៃគីយ៉ាម៉ាត់ដែលជាពេលវេលាអមតៈដែលយើងជាអផុតដែលយើងជាមិនផុតអញ្ចឹងយើងត្រូវធ្វើទាំងពីរនឹងតើមានន័យថាឌុនយ៉ាក៏យើងប្រឹងប្រែងរកស៊ីប៉ុន្តែកុំឲ្យប៉ះពាល់ពេលវេលាដែលយើងត្រូវធ្វើអ៊ីបាដាតបើមិនដូច្នោះទេយើងខាតមួយហើយយើងចាប់យកតែឌុនយ៉ាដល់ថ្ងៃអាខិរ័តដែលជាពេលវេលាអមតៈយើងខាតដោយសារអីយើងអត់មានអ៊ីបាដាតទៅជាមួយអត់មានប៉ះឡាតែផ្ទុយទៅវិញប្រសិនបើឌុនយ៉ានេះយើងអត់ប្រឹងរកស៊ីទេយើងគិតតែពីអង្គុយឬក៏យើងគិតពីធ្វើប្រហែសឧទាហរណ៍ជារួមថាប្រសិនបើគិតតែធ្វើការធ្វើអ៊ីបាដាតនៅក្នុងមស្ជីតក៏យើងគ្មានអីសម្រាប់ហូបទ្រទ្រង់ជីវភាពរបស់យើង
ឬក៏គ្រួសាររបស់យើងឬក៏ជីវភាពសម្រាប់ខ្លួនយើងផ្ទាល់អញ្ចឹងមានន័យថាមនុស្សរស់នៅលើលោកីនេះមិនអាចរស់បានទេប្រសិនបើគ្មានអ្វីសម្រាប់ហូបអញ្ចឹងយើងត្រូវវាស់ស្ទង់ឲ្យបានច្បាស់រវាងឌុនយ៉ាដែលយើងត្រូវទាញយកផលចំណេញពីវាតាមរយៈនៃការរកស៊ីស្របច្បាប់ហើយនឹងពេលវេលាឌុនយ៉ាដើម្បីផលចំណេញសម្រាប់ថ្ងៃអាខិរ៉ាតគឺធ្វើអំពើល្អកុំបោះបង់យើងសង្កេតឃើញថាអ្វីដែលអល់ឡោះជាម្ចាស់បានកំណ
ណាស់ដែលទុកសម្រាប់យើងរកស៊ីតែផ្ទុយទៅវិញប្រសិនបើសូម្បីតែពេលវេលាតិចតួចនោះយើងយកទៅដើម្បីតែការងារទុនយ៉ាថ្ងៃអាខិរ៉ាត់គឺពិតជាខាតបង់សូមពិចារណាទៅលើហាទីសរបស់រ៉ាស៊ូលុលឡោះសុលសាឡាមមួយដែលថ្ងៃមួយនៅពីយើងលោកកំពុងតែដេកនៅលើកន្ទេលចាស់មួយហើយកន្ទេលរបស់នាវីនេះបើលោកងើបឡើងគឺកំទេចកន្ទេលហើយវាចាស់នោះវាជាប់នឹងខ្លួនរបស់លោកពេលនោះសាវ័តរបស់រ៉ាស៊ូលុលឡោះសុលសាឡាមដែលឃើញរ៉ាស៊ូលុលឡោះមានស្លាកស្នាមឬក៏ជាប់នៅដានកន្ទេលលើខ្នងរបស់លោកដូច្នេះក៏សាវ័តនឹងបានសុំយោបល់នាវីថាឡាវីតតខាសណាឡាកាវីតអានប្រសិនបើពួកយើងយកពូកឬយកកំរាលសំរុំឲ្យរ៉ាស៊ូលុលឡោះសុលសាឡាមតើលោកយល់យ៉ាងដូចម្តេចដែរពេលនោះនាប៊ីបានមានប្រសាសន៍ថាម៉ាលីវ៉ាម៉ាលីឌុនយ៉ាមានន័យថាខ្ញុំនឹងឌុនយ៉ានេះវាគ្មានអីសារៈសំខាន់ទេវាអត់មានន័យអីច្រើនពេកទេនេះជាអ្វីដែលនាប៊ីបានបញ្ជាក់ប្រាប់សាហាបត្តរបស់លោកមានន័យថាមិនចាំបាច់យករបស់ល្អមកដើម្បីខ្ញុំប្រើប្រាស់ទេព្រោះឌុនយ៉ានឹងខ្ញុំនេះវានៅមិនបានយូរទេខ្ញុំនឹងឌុនយ៉ាគ្មានអីជាមួយគ្នាបានសារៈសំខាន់រហូតដល់មិនអាចជាអមតៈនោះទេហើយលោកបានបន្តទៀតថាម៉ាអានាហ្វីឌុនយ៉ាអ៊ីឡាការ៉ាគីបិនរូបខ្ញុំបើប្រៀបធៀបជាមួយនឹងឌុនយ៉ាគឺប្រៀបបានដូចជាបុគ្គលម្នាក់ដែលជិះលើយានជំនិះនេះជាសម្ដីរបស់នបីយើងមូហាម៉ាត់សឡាមបន្តមកថាម៉េចជិះយានជំនិះនេះគឺដើម្បីអីដើម្បីឆ្លងកាត់ផ្លូវឆ្លងកាត់ចងាយផ្លូវខ្លីណាមួយទៅប៉ុណ្ណឹងបន្ទាប់មកលោកបានមានប្រសាសន៍ទៀតថា wastazalla tahta sajaratin នៅពេលដែលអ្នកធ្វើដំណើរឬក៏អ្នកដែលជិះលើយានជំនិះនេះជួបនឹងការលំបាកហត់នឿយក្តៅត្រូវការទឹកត្រូវការអីនេះគឺគាត់ត្រូវតែរកជំរកដើម្បីជ្រកមានន័យថាជ្រកក្រោមដើមឈើឲ្យតែឃើញដើមឈើណាម្លប់គឺអ្នកដែលធ្វើដំណើរនេះតែងតែជ្រកហើយបន្ទាប់មកលោកបានបន្តទៀតថាសុមមរហាពេលដែលសម្រាកហើយមានកម្លាំងតិចខ្លួនហើយសុមមរហាវតរកហាគាត់ក៏ចេញដំណើរមានន័យថាអ្នកដែលជិះលើយានជំនួសបន្តដំណើរទៅមុខទៀតហើយហើយបោះបង់ដើមឈើនេះចោលហើយអញ្ចឹងសម្ដីរបស់នាប៊ីយើងមូហាម៉ាត់សុលសាឡាមនៅកន្លែងនេះគឺលោកចង់បង្ហាញថាឌុនយ៉ានេះប្រៀបបានដូចជាដើមឈើដែលគ្រាន់តែជាជំរកមួយផ្លែតសម្រាប់យើងទាំងអស់គ្នាទេមិនយូរមិនឆាប់គេសែងទៅបន្តទៅរកកន្លែងដែលអមតៈហើយគឺកុវុតហ្នឹងឯងអញ្ចឹងនាប៊ីថាវាអត់មានតម្លៃអីទេឌុនយ៉ានេះប៉ុន្តែប្រសិនបើអ្នកមានជំនឿមិនព្រមកែច្នៃពេលវេលាដែលអល់ឡោះឲ្យរស់នៅលើឌុនយ៉ានេះឲ្យមានផលចំណេញទេគាត់នឹងខាតបង់ទាំងអស់អញ្ចឹងអ្វីដែលយើងត្រូវកែប្រែសម្រាប់ឌុនយ៉ានេះឲ្យមានផលចំណេញគឺយើងរកស៊ីចាស់ស្របច្បាប់អត់ខុសទេកុំឲ្យតែរបស់ដែលអល់ឡោះហាមឬមធ្យោបាយនៃការរកស៊ីដែលអល់ឡោះហាមអានឹងខុសតែក្រៅពីនឹងគឺស្របច្បាប់លុយដែលបានមកពីរបស់រុស្ស៊ីដែលស្របច្បាប់ក៏យើងបានលុយនឹងនាក់ម៉ាត់ដែរតែកុំភ្លេចដែលយើងត្រូវការស្បៀងសម្រាប់បន្តទៅមុខស្បៀងរបស់យើងវាមិនមែនជាលក្ខណៈសម្ភារៈស្បៀងរបស់យើងវាមិនមែនជាលុយកាក់ទេហើយស្បៀងរបស់យើងក៏មិនមែនជាបុគ្គលណាជួយយើងដែរវាគ្រាន់តែជាអ៊ីបាដាតមួយដែលយើងធ្វើនៅលើទុនយ៉ាងនេះហើយទទួលបាននៃការតបស្នងសងគុណពីអល់ឡោះសុបហានតាឡាដែលទ្រង់បានទុកឲ្យសម្រាប់ជាការប្រើប្រាស់នៅថ្ងៃគីយ៉ាម៉ាត់នៅថ្ងៃដែលកាត់សេចក្តីដែលយើងត្រូវការបំផុតសម្រាប់អ៊ីបាដាតនេះដូច្នេះនេះហើយគឺជាជីវិតឌុនយ៉ាដែលពិតប្រាកដទោះបីបុគ្គលនឹងគាត់មានឡានគាត់មានម៉ូតូគាត់មានវីឡាស្កឹមស្កៃឬក៏មានតួនាទីជាអុកញ៉ាឬក៏មានតួនាទីជាអ្នកដែលពាក់សាក់ផ្កាយក៏ដោយស្មើគ្នាសម្រាប់ចំពោះមុខអ៊ីស្លាមថ្ងៃក្រោយអ្នកធ្វើល្អបានល្អអ្នកធ្វើអាក្រក់គឺបានអាក្រក់អល់ឡោះបានមានបន្ទូលថាម៉ាន់អាមីលសលីហានហ្វលីនាហ្វស៊ីវ៉ាម៉ាន់អាសាហ្វអាឡៃហាមានន័យថាបុគ្គលណាហើយដែលធ្វើល្អអំពើល្អនោះគឺបានមកលើគាត់ហើយផ្ទុយទៅវិញបើបុគ្គលណាហើយដែលសាងអំពើបាបកម្ម
អំពើបាបកម្មនោះគឺធ្លាក់មកលើគាត់នេះគឺអ្វីដែលអល់ឡោះជាម្ចាស់បានរំលឹកប្រាប់ដូច្នេះជារួមមកវិញថាបុគ្គលណាប្រឹងបុគ្គលនឹងទទួលបានតែបុគ្គលណាមិនប្រឹងទេបុគ្គលនោះនឹងមិនទទួលបានទេហើយដំណើររបស់បុគ្គលម្នាក់ម្នាក់ទាំងអ្នកប្រឹងទាំងអ្នកមិនប្រឹងគឺដំណើរទៅកន្លែងតែមួយគឺជួបអង្គអល់ឡោះស៊ុបហានម៉ាតាឡាឆ្លងកាត់សេចក្តីស្លាប់ហើយវាសនាខុសគ្នា មានន័យថាអល់ឡោះទុកជីវិតឲ្យឌុនយ៉ានេះហើយប៉ុន្តែវាសនាមនុស្សមិនដូចគ្នាទេអ្នកដែលដូចគ្នាគឺតល់តែនៅនោះតក្វាកោតខ្លាចចំពោះអល់ឡោះហើយធ្វើនៅអ្វីដែលអល់ឡោះបង្កប់ប្រើហើយបញ្ឈប់នៅអ្វីដែលអល់ឡោះជាម្ចាស់បានហាមឃាត់ដូច្នេះជាការដាស់តឿនសម្រាប់យើងគ្រប់គ្រប់គ្នាក្នុងនាមជាអ្នកដែលមានជំនឿចំពោះអល់ឡោះជាម្ចាស់សូមពុំអ៊ីស្លាមប្រឹងប្រែងព្រោះការប្រឹងប្រែងប្រកាសជាអល់ឡោះមិនឲ្យខ
ទោះបីជាយើងប្រឹងប្រែងខំឬក៏យើងចង់យ៉ាងណាក៏ដោយក៏គ្មានការវិលវិញដែរនេះជាជំនឿរបស់អ្នកមានជំនឿគ្រប់គ្រប់រូបបិស្មិលឡាហ៍រ៉ាហ៍ម៉ានឺរ៉ាហ៊ីម កុល ហ៊ុវ៉ល្លាហ៍ វ៉ាហ៊ាដ អល់ឡោះ ស-សមាដ លំ យលីដ វ៉ាលំ យូលាដ វ៉ាលំ យកុល ឡាហ៊ូ គូហ្វាន់ អាហ៉ាដ អកូលូ មា ទស-សម៉ូន វ៉អស-តាហ្វិរុ-ឡោះ លី វ៉ាលគុម វ៉លីជ-មីអ៊ីល មូស្លីមីន មីន គុល-ហ្សាំ إنه هو الغفور الرحيم.